ប្រធានាធិបតីចនលោកស៊ីចិនពេញនៅថ្ងៃច័ន្ទទី1ខែមករានេះបាននិយាយថាលោកមានច័ន្ទតៈធ្វើការជាមួយសាររដ្ឋអាមេរិកដើម្បីលើកកម្ពស់ទំនាក់ទំនងប្រកបដោយស្ថិរភាពអំឡងភញាសាអបអសតគ្នាទៅវិញទៅមកជាមួយលោកប្រធានាធិបតីជូបៃដិននេះឱកាសនៃខួបបង្កើតទំនាក់ទំនងកាត់ទូតរវាងប្រទេសទាំងពីរនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP លោកស៊ីជីនពីងនិងលោកជូបៃដិនបានជួបគ្នានៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំ2023ជាមួយការសន្យាថានឹងស្ដារតំណែងឡើងវិញជាផ្នែកមួយនៃតិចប្រឹងប្រែងទប់ស្កាត់កុំឲ្យការប្រកួតប្រជែងគ្នារវាងចិននិងសហរដ្ឋអាមេរិករីកដើតជាចំនួនក្នុងសាអបអសតគ្នាទៅវិញទៅមកនៃឱកាសខួបបង្កើតតំណែងការទូតលึกទី45រវាងប្រទេសទាំងពីរលោកស៊ីជីនពីងបានសង្កត់ធ្ងន់ថាភីកីទាំងពីរគួរតែធ្វើសកម្មភាពជាក់ស្ដែងដើម្បីលើកកម្ពស់ស្ថិរ សុខគមាលភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំណែងតំណងចិនសហរដ្ឋអាមេរិកតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិន CCTV ដែលបានដកស្រង់សម្ដីលោកស៊ីជិនពេញលោកប្រធានាធិបតីចិនក៏បានបញ្ជាក់ដែរថាលោកមានឆន្ទៈធ្វើការជាមួយលោកប្រធានាធិបតីបៃដិនដើម្បីបន្តតំណែងតំណងចិនសហរដ្ឋអាមេរិកនិងស្វែងរកផលចំណេញសម្រាប់ទាំងចិននិងសហរដ្ឋអាមេរិកព្រមទាំងប្រជាជននៃប្រទេសទាំងពីរក៏ដូចជាការលើកកម្ពស់សន្តិភាពនិងការអភិវឌ្ឍរបបពិភពលោកលោកស៊ី ពេញបន្ថែមទៀតថាការគោរពគ្នាទៅវិញទៅមកការរួមរស់ជាមួយគ្នាដោយសន្តិភាពនិងកិច្ចការប្រតបត្តិការឈ្នះឈ្នះគឺជា missionary មួយដ៏ត្រឹមត្រូវឲ្យចំណងសាររដ្ឋអាមេរិកធ្វើការគំរូតំណងគ្នាកំវិធីនេះអបធម្មដោយស្រាបឥក្រឹត